ខ្ញុំម្ដងទៀតទៅខ្ញុំបានដឹងរឿងមួយតែខ្ញុំមិនហ៊ាននិយាយប្រាប់ហៀព្រោះខ្លាចហៀអត់ជឿនិយាយសិនមកដាក់នេះដាក់នេះអ្នកណាធ្វើអីនាងគេជាអ្នកណាចង់មកជាតិធ្វើបានមន្ត្រីហៀហៀជួយខ្ញុំមកហៀខ្ញុំខ្លាចណាស់ហៀជួយយកខ្ញុំចេញពីកន្លែងនេះផងខ្ញុំខ្លាចណាស់ហៀខ្ញុំខ្លាចណាស់បោះលុយនេះទៅឯងជាអ្នកណាចង់បានអីឆាប់ឡើងមកបាននេះមិនច្បាស់ចង់ស្គាល់យកលុយមកដោះដូរពីចប់គ្នាឯងទៅដេកឲ្យសុខស្រួលទៅ
នាងពិតជាអាក្រក់មិនញញើតអាចមែនវិញលោកអតិតលោកត្រូវការលុយបន្ថែមមែនទេខ្ញុំនឹងរៀបចំឲ្យលោកចេញទៅស្រុកក្រៅមួយរយៈហើយខ្ញុំនឹងរៀបចំឯកសារហើយនឹងលុយបន្ថែមទុកឲ្យលោកខ្ញុំចាំលោកនៅទីនេះចាំខ្ញុំសេលូខេសិនអាយទូហៀកោកាច់ដាក់យើងប៉ុណ្ណាពួកយើងក៏មិនគួរធ្វើបាបគាត់ដល់ម្លឹងដែរនេះហៀបារម្ភពីសក់ទុកនាងនាងដាច់ចិត្តធ្វើបាបគាត់ដល់ឆ្នាក់នាងដែរខ្ញុំចេញមកឆ្ងាយហើយខ្ញុំមិនត្រឡប់ក្រោយវិញទេតាមរំណាចុះម៉ាក់ធ្វើទៅមុខបែបនេះខ្ញុំមិនស្នុកចិត្តសោះនេះកូនអីម៉ាក់ញញឹមឲ្យព្រមទទួលយកអញ្ចឹងឯងម៉ាក់ញញឹមមិនចាញ់ទេកូនកុំបារម្ភណាម៉ាក់ខ្ញុំសន្យាខ្ញុំនឹងមើលថែខ្លួនបានល្អបំផុតហើយត្រឡប់មកវិញជាមួយស្នាមញញឹមឲ្យអ្នកទាំងអស់គ្នាអេឡាអ្នកមកពីកានអេឡាមកចាំកូនតាំងពីព្រឹកម្ល៉េះមិនត្មាក់មិនដាស់ខ្ញុំក្មួយអេឡាគិតថាឲ្យកូនគេងឲ្យយូរបន្តិចទៅដើម្បីយកកម្លាំងទៅតទល់ជាមួយនឹងសត្រូវខ្ញុំមិនតអត់ទៅឲ្យលោកទេលោកត្រូវតែឡប់មកវិញមកតាមលោកខ្ញុំយូរទៀតលឿនអើលោកត្រូវតែតាមលោកខ្ញុំបាទអស់សន្យាណាអស់សន្យាថាបងនឹងត្រឡប់មកវិញថាបំពេញតាមទួលនទីមកពាក់ជាណៃអូនហើយតាមលួងអូនអស់មួយជីវិតអត់ខ្ញុំទៅដែរទៅខ្ញុំសន្យាខ្ញុំមិនរំខានលោកនោះទេខ្ញុំនឹងស្ដាប់លោកលោកបានពួកវានៅពីមុខចាំខ្ញុំជួយមើលផ្លូវពីក្រោយល្អដែរទេមិនល្អទេត្រូវណាស់ណាហើយបងក៏មិនព្រមបន្ថយអូនទៅដែរគិតបារម្ភពីអ្នកនោះទេតែមិនអាចគិតបារម្ភខ្លួនឯងសោះដឹងថាវាគ្រោះថ្នាក់ហើយមានកណ្ដាលទៅធ្វើមកធ្វើដើម្បីអ្នកទាំងគ្នាហើយក៏ធ្វើដើម្បីមនុស្សតែគេធ្វើបាបដែរខេមរិនគេនិយាយត្រូវហើយក្មួយឲ្យគេទៅទៅមនុស្សល្អដូចគេមិនជួបរឿងអាក្រក់ដូចគេបងដល់ពេលទៅហើយណាបងត្រូវទៅរៀបខ្លួនរៀបស្រេចបងប្អូនកំពុងមានរឿងអីនោះរឿងមួយក៏ជាស្នាដៃរបស់អ្នកនាងលានីនជិញនឹងឡានណាប្រុសបាទអ្នកប្រុសថ្ងៃនេះអ្នកប្រុសអញ្ជើញទៅណាដែរអញ្ជើញចូលឡានវិញទៅខ្ញុំចេះបើកទ្វារចូលឡានខ្លួនឯងហិជិញអ្នកប្រុស
បាយខ្លាចខ្ញុំលួចរត់ទេតោះតើខ្ញុំចេះយុទ្ធសិលឆេកដីបានខ្ញុំរត់ផុតពីពួកលោកហ៎ចេញណាប្រុសឯប្រុសចេញឡើងមុនខ្ញុំចុះចូលឡើងវិញទៅបានប្រុសបាក់ខ្លាចខ្ញុំអីភូមិគ្រឹះនេះជាផ្ទះរបស់ខ្ញុំជុំខ្ញុំចេញពីទីនេះសិនទៅអស់ប្រហែលចាំខ្ញុំឲ្យណាណាណានេះកំប្រាប់ខ្ញុំថានឹងដាក់ឆ្នាំគាត់ដូចក្នុងរឿងມັນខុសហេយប់នេះគេនឹងមករកខ្ញុំហេឆ្នាំមានរឿងចឹងណាមីខាន់ highway លេងសើចបែបនេះទាំងដឹងថាមានស្រលឡើងទីDon't really all you chuk nia hai bên trong đời thiên chi chang Chốc chân chốc chân Ôi bạch khlai khnum ơi phum krư ni chi tẹp bọ khnum chung khnum chách vị tí ni sân nư ơ mạn chọng khnum ơi Na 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 ណែថ្ងៃក្រោយឈិមតោម្នាក់ឯងក៏ត្រូវមានមួកសកួរខ្លះផងពីគុំតែខ្ញុំស្គាល់ផ្លូវកាត់ឯងគុំអីមិនដឹងថាបលិះហៅប្រហែលតង់ឯងយ៉ាប់មែនហើយយ៉ាប់ប្រហែលអាមនុស្សមាត់អាក្រក់ថាឲ្យសុំមើលតែមនុស្សស្គាល់គ្នាសុំម៉ូតូគេជិះហើយមិនចេះប្រាប់គេឲ្យស្រួលបួលឯងឈឺសួរតែយ៉ាប់ប្រហែលណែប៉ណ្ណឹងនាងចាយបានមួយខែដូចជាច្រើនដែរនាងចាយលេងដានីនដានីនតាណាទៅក៏ទៅជួបបងប្រុសនេះគេចង់ធ្វើអីគេទៀតហីនេះជុំសិនទៅតាមណាលោកទៅតាមណាលោកជុំទៅវិញនឿនជាងប៉ុណ្ណឹងហើយThank you.
នេះពួកគេរៀបចំផែនការធ្វើយ៉ាងម៉េចមែនអុយកំភ្លើងនេះអ្នកនាងដានីនអត់ចូលចិត្តបងប្រុសខ្ញុំដល់ថ្នាក់នេះហ៎ទេតើគាត់ស្លាប់បានទេណែតើជាប់អរគុណមួយម៉ាត់ក៏គ្មានសុំតែមួយម៉ាត់ក៏គ្មានមនុស្សស្អីអត់ចិត្តសោះហើយពីរនាក់គេទៅមួយគ្នាតាឈលជីឆောင်းនៅរឿងគេអីពុះពីឲ្យដល់ទីបញ្ចប់ហ្មងហើយលោកកាត់អីហ្នឹងមិនបានទាញមកកន្លែងស្ងាត់ចឹងហាងកាហ្វេមកកណ្ដោមានក៏មិននាំគ្នានិយាយទៅមកកន្លែងស្ងាត់បែបនេះស្រួលនិយាយគ្នាគ្មានអ្នកលឺនិយាយគ្នានិយាយអីនិយាយមកខ្លាំងគិតអីលឺបងប្រុសខ្ញុំគិតថាចង់ធ្វើជាប្រពន្ធរបស់បងប្រុសលោកដឹងប្រកាសដល់ថាគិតបែបហ្នឹងអញ្ចឹងលោកគាត់ថាខ្ញុំនេះគិតអីចង់សម្លាប់បងប្រុសខ្ញុំមែនទេជួយលោកដឹងរឿងយកច្រឡំនេះមកពីណាខ្ញុំមកបានគិតអញ្ចឹងទេគិតមកខ្ញុំទៅប្រាប់មកថាកំពុងធ្វើអីក្រែងលោកនេះស្អប់បងប្រុសរបស់លោកអីអញ្ចឹងលោកគាត់តែសុខចិត្តព្រោះថាបន្តិចទៀតលោកនឹងបានអីដែលលោកចង់បាននេះខ្ញុំគ្រាន់តែចង់ឲ្យគាត់ស្គាល់រសជាតិស្គាល់អារម្មណ៍ដែលគ្មានអ្នកត្រូវការខ្ញុំមិនដែលគិតថាចង់បាត់បង់គាត់ទេបេះដូងគេចាប់ដើមមានឈាមតិចតិចអីតាមនុស្សមកអក្រក់តែមិនមែនអក្រក់ខ្លាំងណាលោកមិនបាត់បង់មកប្រុសរបស់លោកទេថែមទាំងមានបងស្រីម្នាក់ទៀតផងខ្ញុំលើបងប្រុសខ្ញុំនិយាយទូរស័ព្ទជាមួយអ្នកណាញញងប្រឆោតគាត់ធ្វើអីទៀតហ៎គឺឲ្យឃ្លាមនុស្សដែលអត់ប្រយោជន៍ចេញព្រោះថាកំឲ្យចប់ដៃចប់ជើងញញណាលោកមិនបាច់ចង់ដឹងថាអ្នកណាព្រោះថាវាគ្មានពាក់ព័ន្ធជាមួយនឹងលោកហើយបងប្រុសរបស់លោកផងយប់នេះខ្ញុំនឹងធ្វើឲ្យបានសម្រេចតាមអ្វីដែលលោកត្រូវការចង់ធ្វើអីមនុស្សដូចបងប្រុសរបស់លោកនេះបើមិនប្រើល្បិចខ្លាំងមិនបានទេធ្វើម៉េចខ្ញុំអាចខ្លាចជាបងខ្លាចរបស់លោកហើយណែនេះកំប្រាប់ខ្ញុំថានឹងដាក់ឆ្នាំគាត់ដូចក្នុងរឿងមិនខុសទេយប់នេះគេនឹងមករកខ្ញុំហើយឆ្នាំមានរឿងចឹងណាខ្ញុំកាន់តែអារម្មណ៍មិនស្រួលខ្ញុំខ្លាចលោកគេមានរឿងណាអើយហើយនេះអូនចង់ទៅណានេះទូអូនទៅក៏ជួយអីគេមិនបានដែរនេះហ่ะចាយនៅមុខដាក៏បារម្ភដែរតែគ្មានអីក្រៅពីចាំទេនៅទីនោះហ่ะមានទាំងបលីមានទាំងលោកដេវីតអញ្ចឹងលោកខេមរ៉ាប្រកាសជិះគ្មានរឿងអីកើតឡើងទេ
គ្រប់យ៉ាងនឹងល្អឡើងវិញតែខ្ញុំខ្លាចខ្ញុំខ្លាចខ្លាចពួកគេមានរឿងទៅណែនគុំខ្លាចអីណាលោកខេមរិតស្រឡាញ់អញខ្លាំងណាស់គាត់នឹងមិនទៅណាចៅឯងមែនហើយមនុស្សពូកែដូចលោកខេមរិតនេះគាត់នឹងអាចរួចខ្លួនបានអូនអ្នកកុំគិតអវិជ្ជមានទេតែពួកគេជាអ្នកលេងគេមានគ្នាច្រើនរាប់មិនអស់ល្បិចកលក៏មានច្រើនយើងតាមគេមិនទាន់ទេម្យ៉ាងវិញទៀតបើសិនជាគេមិនខ្លាំងទេគេមិនអាចឈរជើងបានអស់ថ្ងៃនេះទេនេះហើយជាអ្វីដែលខ្ញុំខ្លាចមនុស្សមុខក្រាស់ស្បែកស្វិតដូចជាលោកប្រកាសជាមិនមានរឿងអីកើតឡើងជួបមុខគេដេញមុខដេញក្រោយឮគេថាក្នុងព្រោះថ្នាក់នេះបារម្ភពីគេហើយម្នាក់ម្នាក់អាចសឹកទៅកំពូស្រីមាត់រងមាត់ក្បត់ចិត្តមកឃើញទេលោកដេវីតបច្ចុប្បន្នគ្រោះថ្នាក់ដោយការបួងសួងរបស់អូនមែនណាចុះលោកខេមរិតនោះគេមិនមកជាមួយទេមីខាន់ហើយវៃលេងសើចបែបនេះទាំងដឹងថាមានស្រមៃឡើងទីហើយវៃផ្ដល់វេលាឲ្យយើងជួបគ្នាហើយបញ្ចប់ដោយភាពជាចាំមនុស្សមុខក្រាស់ស្បែកស្វិតដូចជាលោកប្រកាសជាមិនមានរឿងអីកើតឡើងជួបមុខគេដេញមុខដេញក្រោយឮគេថាក្នុងព្រោះថ្នាក់នេះបារម្ភពីគេហើយម្នាក់ម្នាក់អាចសឹកទៅកំពូស្រីមាត់រងមាត់ក្បត់ចិត្តមកចេញមកអីដែលចង់បានអូយើងយកមកហើយឯងជាមនុស្សដែលយើងត្រូវជួបខ្ញុំមកយករបស់ដែលខ្ញុំត្រូវការបំណងឆាប់ឲ្យមកអណាដានីននាងនៅកន្លែងដែលនឹងត្រូវនៅឯងលុយមកយើងជឿឯងយ៉ាងម៉េចទៅថាដានីនផុតពីគ្រោះថ្នាក់ពីកូនចៃខ្ញុំវិសាផ្សាយមកថាដានីនគេផុតគ្រោះថ្នាក់ហើយអត់ឲ្យនឹងខំរឡើយដល់ស្គៀមអង្គប្រាំងអេឡាអង្គអង្គុយស្ងៀមស្ងៀមដោយពួកយើងសិនមកម៉ាក់ថាទាំងអស់គ្នាផុតគ្រោះថ្នាក់អីម៉ាក់ប៉ាទៅមកខលមកទេម៉ាក់ដឹងបានយ៉ាងម៉េចថាពួកគេផុតគ្រោះថ្នាក់ប៉ាថា
មានទូកំភ្លើងទៀតតែនេះពួកគេយ៉ាងម៉េចហើយក៏មិនដឹងដែរម៉ាឲ្យខ្ញុំស្ងៀមស្ងៀមមកទៅជួយយំតើអេឡានេះអូនយំកន្លះថ្ងៃឡើងហាមផ្នែកឯណាជួយយំតើណាអេឡាជួយយំតើណាប្រហែលដូចជាម៉ាក់និយាយកថាបានដែរគេអត់មានអ្នកណាគេមានគ្រោះថ្នាក់ឯងលួងខ្លួនឯងសិនតើនេះចាំមកលួងគេអត់ទេមកពីខ្ញុំយំតាមអេឡាកុំឲ្យប្រាសោះរីពោះចិត្តអើយបាក់មកតាពីហេប៉ែប៉ែពួកគេមិនអាយគេមិនអីទេមែនទេប៉ាឬក៏គ្រាន់តែរបួសស្រាលរបួសស្រាលទេមែនទេប៉ាគ្មានអីគួរបារម្ភមែនទេប៉ាហើយហើយចុះមន្ទីរពេទ្យនៅណាដែរប៉ានេះលោកតាមិនតបមានន័យថាពីអ្នកនោះប៉ាឡាឡាខេមរ៉ាឡាឡាខេមរ៉ាឃើញទេលោកដេវីតពិតជាផុតគ្រោះថ្នាក់ដោយការបួងសួងរបស់អូនមែនណាចុះលោកខេមរិតនោះគេមិនមកជាមួយទេគឺបងខ្លាចអូនសំបងមួយជីវិតលេងស្អីនឹងដឹងថាខ្ញុំខ្លាចអត់ហាមិនក៏តែអ៊ីចឹងហាកុំបារម្ភណាចាយខ្ញុំគួរណាស់ណាចាយមានតែបារម្ភមានតែខ្វល់សោះអូយអ្នកខ្លះណានៅពីក្រោយខ្នងណាបន់ព្រះចង់7វត្តហើយណាបានជួមនុស្សស្រឡាញ់ហើយហើយមួយអង្គពួកយើងបែកគ្នាគួរចូលលោកទទួលលុយពីដៃអ្នកណាដែរគឺលោកឡាយទេ
ខ្ញុំដូចជាមិនចង់ជឿថាលោកឡាយគាត់ធ្វើរឿងនេះបើគាត់ធ្វើរឿងនេះគាត់ធ្វើដើម្បីអីទៅលោកពូក្រៅពីគេបកគលលើគ្រប់ជំនួយលោកពូហើយគេមាននិយាយអីទៀតអត់ពូមនុស្សមិនចេះគេចវេះដូចជាលោកឡាយគាត់ប្រហែលជាមិនដឹងរឿងអីទេឬក៏គាត់ធ្វើដើម្បីការពារអ្នកណាម្នាក់ទេដឹងលោកប៉ះតែបែបនេះអាកូនគិតតែមើលលោកឡាយជាមនុស្សមានអំណាចមានលុយចាយមិនខ្វះគាត់ទៅឬបន្លំលុយគេមកធ្វើអីឬក៏គាត់ធ្វើបញ្ចប់រឿងក្តីការពារអ្នកណាម្នាក់ទេដឹងកូនជួយគិតឲ្យល្អល្អបន្តិចកុំឲ្យចាប់មនុស្សទៅខុសបាទប៉ាអើយច្បាស់លាស់ដូចជាខែមរិទ្ធនេះគេចាប់នឹងមិនដែលខុសទេតោះគេជាអ្នកចាត់ការទៅចាត់ការចាត់ការស្អីទៀតក្រែងរឿងនឹងរៀបរយអស់ហើយតើគឺមិនតន់រៀបរយទេមិនតន់រៀបរយទេហើយនៅស្អីទៀតទៅរឿងនឹងវាមានគ្រោះថ្នាក់ដែរទេមិនគ្រោះថ្នាក់ទេប៉ុន្តែគួរបារម្ភច្រើនជាងបារម្ភបារម្ភពីអ្នកណាទៅនេះនេះបាននេះបាននេះមួយចុះដាននេះវាពាក់ព័ន្ធអីនៅក្នុងរឿងនេះដែរតើរកដាននេះរឿងចាប់សពគ្រប់ហើយនៅគិតបារម្ភពីគេដោះថ្នាក់ហ្នឹងឯងមិនខ្វល់ពីអារម្មណ៍យើងសោះឬយ៉ាងវិញរាជានពេជ្រលោកកុំរំពីបំរត់របស់លោកអីខ្ញុំមិនធ្វើបាបអនាគតប្តីរបស់ខ្លួនឯងនេះគឺជាឱកាសចុងក្រោយរបស់យើងហើយធ្វើវាបានសម្រេចហើយអានេះតែតែនិងអស់ហើយវិញទៀតមានខាន់ highway លេងសើចបែបនេះទាំងដឹងថាយើងស្រលាញ់គ្នា highway ផ្ដល់ wellie ឲ្យយើងជួបគ្នាហើយបិញចង់ដល់ភាពជាចាំនេះមួយចុះដាននេះវាពាក់ព័ន្ធអីនៅក្នុងរឿងនេះដែរតើរកដាននេះរឿងចាប់សពគ្រប់ហើយនៅគិតបារម្ភពីគេដោះថ្នាក់ហ្នឹងឯងមិនខ្វល់ពីអារម្មណ៍យើងសោះឬយ៉ាងវិញគឺបែបនេះនាងជាមនុស្សដែលមានសតិមិនប្រកបដីគេច្រើនតែប្រើអារម្មណ៍លើសពីការគិតហើយលោកឡាយនេះគឺជាសាច់ញាតិចុងក្រោយតែម្នាក់គត់របស់នាងដូច្នេះហើយនេះទៅពួកយើងបារម្ភពីផ្លូវចិត្តរបស់នាងអូលោកប៉ាលោកពូខ្ញុំនិយាយទៅមុនណាព្រោះថាខ្ញុំត្រូវទៅរកតានាងនៅមជ្ឈមណ្ឌលនេះព្រៃមិនតន់ឡានទៅទឹកសម្រាប់ទេណា
ធ្វើការហត់ពេញមួយថ្ងៃណាចេញទៅជួបនាងឯងអូអូស្តាប់លឺមែនទេរឿងរ៉ាវចាប់អស់ហើយហេតុអីក៏នៅតែពាក់ព័ន្ធជាមួយនាងទៀតគឺបងគ្រាន់តែអាណិតនាងតែប៉ុណ្ណោះគ្រាន់តែចង់ទៅអោបលួងលោមផ្ដល់កម្លាំងចិត្តហើយនាងមានអីទៀតអីឡាបងមិនមែនជាមនុស្សបែបហ្នឹងទេណាបងចឹងមិនអាចទៅជួបអីចឹងអូខេអឺបងសុំជួបនាងតែម្លេះហ្នឹងទេតទៅបងលេងជួបនាងណាលោកចង់ទៅជួបគេដល់ថ្នាក់ហ្នឹងផងអីបានចង់ទៅក៏អញ្ជើញទៅតែបើសិនជាមានរឿងអីកើតឡើងហើយកុំមកវល់សុំកដែនិតពីខ្ញុំបានចឹងប្រចាំឡើងទៅលើទៅណាបងទៅសិនឯងលោកតើណាក៏តើតើមកខោពីខ្ញុំទេអេឡាស្តាប់បងសិនបានទេបងធ្វើទាំងអស់នេះមានហេតុផលមកបងណាមិនបាច់យកហេតុផលមកអាងទេចង់ទៅធ្វើស្អីក៏ធ្វើទៅគិតថាខ្ញុំនឹងខ្វល់មែនបានចឹងឡាសម្រាប់ទៅបងទៅសិនឯងអង្គទៅលោកកតាអញ្ចឹងឯងនេះបានខ្ញុំមកខ្វាត់ពីលោកទីប្រាជ្ញាពេកលោកកុំរំពីបំប្រាត់របស់លោកអីខ្ញុំមិនធ្វើបាបអនាគតប្តីរបស់ខ្លួនឯងនេះគឺជាឱកាសចុងក្រោយរបស់យើងហើយធ្វើវាបានសម្រេចហើយម្ដងនេះអេឡាមិនអាចលើងលែងតោះឲ្យបំប្រាត់របស់លោកបាននេះពេលនោះលោកដើរតួដើម្បីយកបេះដូងរបស់អេឡាទេរឿងរបស់ខ្ញុំខ្ញុំមានវិធីដោះស្រាយចាំដល់ទៅរៀបចំខោយដល់ថ្នាក់នេះហើយឲ្យវិញឈួតហីឲ្យតាមស្រួលឬក៏ចោលខ្ញុំប្រាកំឡាំងហ่ะអូវិញមិនដែរបាត់ខ្លួនមករយៈ
ស្មានតែតាំងសិលចេះហីតាវាច្បាស់តែប៉ុណ្្នឹងហ៎ហាអូបាញ់ដែរក្បាច់ខ្លួនបាញ់បើបែកពេញក្បាលអញ្ចឹងសោះស្អីអត់ហើយយើងណាពុកកាត់ទៅចាប់ខ្វាយយកបានអត់សោះតែនេះហ៎ពីនេះពុកកាត់ទៅពីនេះហ៎ហោះអត់រត់ទីដល់ស្រ័យទៅផាន់កាយនឹងនៅដែរក៏សុំតបងឯងដែរតែបងឯងមិនបារម្ភទេហឺនឹងខ្ញុំអត់អាចពាក់ព័ន្ធដល់បងឯងទេហើយតើធ្វើស្អីគេហ្នឹងអ្ហាបានគេតាមមកអញ្ចឹងអូឬមួយក៏ទៅធ្វើរឿងមិនល្អអត់ទេគេដាក់ក្រោះខ្ញុំល្អហើយមិនបានគេតាមមកហ្នឹងអ្ហាស្អីយ៉ាងល្អបើគ្នាភ្លាមទៅទឹកខាងក្នុងហ្នឹងបើគ្នាលឿនកុំឲ្យខ្ញុំប្រើកម្លាំងតន់វិញរកកន្លែងពូនសិនតើពូនញ៉ូពូនមកពួយណាបាយមានកសែភ្លេងល្អដូចខ្ញុំអញ្ចឹងយើងឯងជួបគ្នាមិនមែនចៃដន្យទេតែជានិស័យសិក្សាហើយនេះមកមានពេលនឹងនិយាយលេងសើចទៀតហ៎គេតែលុះទ្វារចូលមកឥឡូវហ៎ហើយបើថាពូននៅក្នុងភូមិនឹងដដែលមិនបាច់ចាំពូនទេអង្គុយនៅនឹងឲ្យគេចាប់យកទៅហ្មងទៅអញ្ញំទៅពូនណែបើក៏ទៅបងឯងមកប៉ណ្ណឹងណាអូមិនឃើញទេដោះអាវទៅថាម៉េចដោះអាវទៅមើលដែរគេមិនឃើញបងខ្ញុំអីខ្ញុំតើឲ្យគេឃើញសាច់ខ្នងបន្តិចហ្នឹងវាមិនខាតបងមិនទេឬមកក៏ចង់ឲ្យគេចាប់យកទៅហ្នឹងអាលឿនទៅណែបើកទ្វារឲ្យគេចូលមកឥឡូវណាបាទវា You are my grass because you are my grass យកតែអធិដ្ឋានសំទឹងចិត្តមកពីប្រាជ័យរបស់យើងមែនទេឬមួយក៏មកថតរូបបែបនេះយើងស្លាប់ហើយឯងនេះសុបាយចិត្តដូចឆ្នៃយើងរហូតអត់ទេតាំងពីដើមមកយើងមិនអាចគិតចង់ខាងឆ្នៃជាមួយឯងនោះទេឯងមិនបាច់មកធ្វើជាអ្នកបសោទេឯងស្អប់យើងហើយឯងក៏ធ្វើឲ្យមនុស្សគ្រប់គ្នាក៏ស្អប់យើងណានីនឯងគិតតែខ្លួនឯងទាំងអស់យើងជាមនុស្សបែបណាឯងក៏ដឹងយើងជាមនុស្សដែលត្រង់ទៅត្រង់មកបើកន្លងអស់យើងមានចេតនាចង់បំផ្លាញឯងពិតមែនយើងធ្វើយូរហើយ
បានជួមនុស្សស្រឡាញ់ហើយហើយឲ្យអង្គពួកយើងបែកគ្នានិងឬជាប្រំលីខឹងនឹងលែងសោកនឹងខ្ញុំពេកហើយផ្ដល់គេឲ្យខ្ញុំហើយក៏យកទៅវិញធ្វើបែបនេះដដែលហើយឲ្យយើងជួបគ្នាបើសិនមានគឺជាខ្ញុំសួរថាមានអារម្មណ៍បែបណាតើពេលណាទៅទើបយើងទាំងពីរអាចស្រឡាញ់គ្នាបានឬក៏ចង់ឃើញយើងឈឺចាំឬក៏នាងចង់ឃើញយើងស្នាទើបគំនន់ឲ្យជួមហើយបាយបាយទាំងស្រឡាញ់